ពីផ្ទះស្រុកស្រែមកកាន់ទីក្រុងដំណក់ឈាមឪពុកម្ដាយនិងការតស៊ូរបស់កូនរំលឹកការនៅផ្ទះជុំបងប្អូនជីវិតពោពេញដោយស្នាមញញឹមនិងភាពកក់ក្ដៅពេលឃ្លានបាយមានបាយហូបពេលឈឺមានអ្នកមើលថែប៉ុន្តែនៅពេលប្រឡងជាប់បាក់ឌុបហើយត្រូវចាក់ចេញពីទ្រនំគ្រួសារមកតស៊ូរៀនសូត្រនៅទីក្រុងតែម្នាក់ឯងជីវិតពិតបានចាប់ផ្ដើមហើយទីក្រុងធំដុំភ្លើងពណ៌ព្រិចប៉ុន្តែវាជាកន្លែងដែលយើងត្រូវរៀនរស់ដោយឯករាជ្យរៀនចាត់ចែងការហូបចុករៀបចំពេលវេលារៀនសូត្រនិងមើលថែទាំខ្លួនឯងទាំងស្រុងនៅពីក្រោយការខិតខំប្រឹងប្រែងរបស់យើងនៅទីក្រុងគឺមានដំណក់ញើសនិងក្តីបារម្ភឥតសាកស្រានរបស់ឪពុកម្ដាយនៅឯស្រុកកំណើតគាត់ត្រូវខិតខំធ្វើការធ្ងន់ស្រាលរកប្រាក់ផ្ញើមកឲ្យយើងបង់ថ្លៃសាលានិងចាយវាយប្រចាំថ្ងៃរាល់ពេលគាត់ទូរស័ព្ទមកដាស់តឿនឲ្យខំរៀនកុំដើរលេងច្រើនប្រយ័ត្នប្រយែងខ្លួននិងក្រែងលោរកការងារធ្វើខ្លះមិនមែនដាក់សម្ពាធនោះទេប៉ុន្តែវាជាក្តីបារម្ភដ៏ជ្រាលជ្រៅនិងជាក្តីសង្ឃឹមតែមួយគត់របស់គាត់សម្រាប់បងប្អូននិស្សិតនិងយុវជនទាំងអស់ដែលកំពុងតស៊ូនៅទីក្រុងសូមចងចាំនិងប្រតិបត្តិតាមចំណុចទាំងនេះ1កុំភ្លេចគោលដៅដើមដែលយើងមកទីនេះទីក្រុងមានការកំសាន្តនិងការតាក់ទាញច្រើនប៉ុន្តែសប្បាយមួយភ្លែតអាចបំផ្លាញអនាគតនិងភាពនឿយហត់របស់ឪពុកម្ដាយបានចងចាំថាលុយរៀងរាល់រៀលដែលគាត់ផ្ញើមកគឺកើតចេញពីការលះបង់ត្រូវផ្ដោតលើការរៀនសូត្រឲ្យបានពូកែនិងស្វែងរកឱកាសអភិវឌ្ឍខ្លួន2រៀនរស់ដោយមានការទទួលខុសត្រូវនិងសន្សំសំចៃរៀនបែងចែករវាងរបស់ដែលចាំបាច់និងរបស់ដែលចង់បានការសន្សំសំចៃនិងការចាត់ចែងថវិកាគឺជាជំហានដំបូងនៃភាពមកជាមនុស្សពេញវ័យប្រសិនបើមានឱកាសនិងពេលវេលាសមស្របការធ្វើការងារក្រៅម៉ោង part time មិនត្រឹមតែជួយសម្រាលបន្ទុកគ្រួសារប៉ុណ្ណោះទេប៉ុន្តែថែមទាំងផ្ដល់បទពិសោធន៍ជីវិតពិតដ៏មានតម្លៃពេលបញ្ចប់ការសិក្សា3ថែរក្សាសុខភាពកាយនិងចិត្តឲ្យបានល្អនៅទីក្រុងគ្មានអ្នកណាមកដាស់តឿនឬចម្អិនអាហារឲ្យយើងរាល់ថ្ងៃដូចនៅផ្ទះឡើយត្រូវហូបចុកឲ្យបានគ្រប់គ្រាន់គេងឲ្យបានគ្រប់គ្រាន់និងមើលថែសុខភាពឲ្យបានល្អព្រោះសុខភាពប្អូនគឺជាក្តីសុខរបស់ឪពុកម្ដាយបើប្អូនឈឺគាត់នៅឯស្រុកនឹងបារម្ភទ្វេដងដើមឈើដែលរឹងមាំទាមទារការឆ្លងកាត់ព្យុះភ្លៀងការរស់នៅបែកពីគ្រួសារមកតស៊ូនៅទីក្រុងអាចនឹងមានអារម្មណ៍ថាឯកោហត់នឿយនិងបាក់ទឹកចិត្តក្នុងពេលខ្លះប៉ុន្តែសូមប្រែក្លាយភាពហត់នឿយទាំងនោះឲ្យទៅជាកម្លាំងថាមពលសូមនឹកដល់ស្នាមញញឹមនិងក្តីសង្ឃឹមរបស់ឪពុកម្ដាយនៅពេលដែលប្អូនពាក់អាវបរិញ្ញាបត្រការតស៊ូនិងការលះបង់របស់ប្អូននៅថ្ងៃនេះគឺជាស្ពានចងភ្ជាប់អនាគតដ៏ភ្លឺស្វាងសម្រាប់ខ្លួនឯងនិងជាមោទនភាពធំបំផុតសម្រាប់គ្រួសារ